តើមានអ្វីកើតឡើងក្នុងវីដេអូនេះសូមទស្សន៍ទាយនឹងព្រងណាអូខេហាយឌៀហាយឌៀព្រងចុះវាចិត្តធ្វើម៉េចឡើងនឹងអាយដីឡើងសើមណាធ្វើឡើងសើមព្រងយ៉ាបងតើទៅកន្លែងគម្របទុកហ្នឹងទៅហាត់សិនឡើងទឹកធ្លាក់អូមិនមានមនុស្សច្រើនទេអូមនុស្សវាចិញ្ចូវចិញ្ចូវដែរអូមកចុងចុះសងទឹកទឹកធ្លាក់ទឹកឈូទឹកធ្លាក់អូទឹកឡើងធ្លាក់ល្អតើអូឡងអានដើកំពុងតែកំពុងតែរកកន្លែងពងខត់ជើងម្ដងដកចេញម្ដងដកចូលមានដាក់អានដាក់ប្រភេទតូចបានផ្លេចឃើញអត់ទេណាអត់ធំធំតើណាអត់ដាក់ធំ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 នៅទឹកមាននៅនឹងទេនៅ6-7អូរានចឹងមុនទៅវាអត់ឡើងមកដូចមុនទេចុះតោដាំឈើនឹងផ្ទះដៃប្រមោក4ណាកណាភ័យស្ទុះរត់វិញនៅក្នុងទឹកខ្លាចតែតូចខ្នាតតូចឬប្រភេទតូចពងតែកាយដីដើម្បីពងនៅក្នុងចំការត្រប់ចំការស្លឹកក្រីដែលទៅដាំ
Màu ấy, tôi đây màu ấy. Chú đôi dư đấy nè. Chú có dạ là nạn cái tàu đó là nhùm rết này cho mà cái đạt mà cung mà đạt là trao cái đạt con này bố đây bố chỉ lo sức rây nhưng xin yên cất cho ấy làm cái này như cái đạt smoke chứ ạc bắt cái ạc mê smoke đó thôi mà nó thiê là hòa hiệu đó tao mong mua cái là có đồng nam màu chia tinh mỡ nè nó mới miên rộng tinh mỡ ta